ជនជាតិមូស្លីមពិតជាស្រឡាញ់ព្រះមែនសូម្បីតែ COVID-19 ក៏មិនខ្លាចដែរ TNM ព័ត៌មានពិតគ្រប់ទីកន្លែងអ្នកធ្វើធម្មយាត្រាមូស្លីមរាប់ពាន់នាក់មកពីទូទាំងទ្វីបអាស៊ីបានប្រមូលផ្តុំគ្នានៅក្នុងប្រទេសឥណ្ឌូនេស៊ីនៅថ្ងៃប្រហែលនេះទោះបីមានការហាមឃាត់មិនអោយមានការជួបជុំរបស់ពួកគាត់ក៏ដោយពីព្រោះវាអាចជំរុញការរីករាលដាលនៃ COVID-19 នេះគឺទើបបានតែ2សប្តាហ៍តែប៉ុណ្ណោះបន្ទាប់ពីព្រឹត្តិការណ៍ស្រដៀងគ្នានេះនៅក្នុងប្រទេសម៉ាឡេស៊ីដែលបណ្តាលឲ្យមានការឆ្លងជាង6នាក់ប្រភពព័ត៌មានច្បាស់ការបានដឹងថាពួកគេនៅតែបន្តធ្វើព្រឹត្តិការណ៍នេះដដែលទោះបីជាមានអាជ្ញាធរបញ្ចុះបញ្ជូលអ្នករៀបចំឲ្យបញ្ឈប់វាក៏ដោយអ្នករៀបចំកម្មវិធីម្នាក់បានប្រាប់អ្នកសារព័ត៌មានថាពួកគេមិនខ្លាចអ្វីនោះទេពួកគេក៏ខ្លាចតែព្រះរបស់ពួកគេតែប៉ុណ្ណោះពួកគេបានរៀបរាប់បន្តថាយើងក៏ខ្លាចតែព្រះរបស់យើងជាងដោយសារតែគ្រប់គ្នាជាមនុស្សពួកយើងមិនខ្លាចឈឺមិនខ្លាចស្លាប់ប៉ុន្តែវាអាចមានអ្វីមួយច្រើនជាងរាងកាយរបស់យើងនោះគឺជាវិញ្ញាណរបស់យើងមន្ត្រីប្រចាំតំបន់ម្នាក់បាននិយាយថាអ្នករៀបចំបានច្រានចោលសំណើផ្លូវការពីអាជ្ញាធរដើម្បីពន្យារការជួបជុំហើយក្រុមមន្ត្រីប៉ាន់ស្មានថាមានមនុស្សចំនួន 8,695 នាក់បានប្រមូលផ្តុំគ្នារួចរាល់ទៅហើយខ្ញុំបាទសែមុនណាពីទូទួនឡាញ TNM OSV World Cambodiaឯកទេសជាបាសុភាពសុភ័ណ្ឌនោះដល់មកភាព